ចឹងសូមញាតិញោមទាំងអស់សូមបញ្ជីនៅសិទ្ធិសញ្ញាថាសាធុសាធុទាំងអស់គ្នាឲ្យព្រមព្រមគ្នាផងសូមអញ្ជើញអនុមោទនាញាតិអើយសាធុអញ្ជើញអនុមោទនាសាធុអញ្ជើញអនុមោទនាសាធុដល់កន្លែងកដៅធំជាមួយគ្នាសិនថាកើតមកបងបងក៏លោកបានស្រាំខ្លួន
ធ្លាប់ទៅបម្រើលោកនៅក្នុងវត្តហើយលោកគ្រូចៅអធិការដែលកាលនោះបាននិមន្តទៅពីជ័យជ្រុំវត្តប្រមុខ3ទៅវត្តព្រះវិលាជ័យលោកបានឃើញឧបនិស្ស័យរបស់ខ្ញុំកណាខ្ញុំលោកបាននិយាយជាមួយពុកថាអាត្មាសុំកូនញោមម្នាក់នេះដើម្បីបន្តវេនឪពុកក៏បានយល់ព្រមហើយប៉ុន្តែដល់ពេលដែលអាយុ14ឆ្នាំបានមានឱកាសមួយដែលឪពុកមានមកធ្វើការនៅប្រទេសកម្ពុជាក៏មកតាមលោកដើម្បីនឹងមកបំពេញបន្តការសិក្សានៅស្រុកខ្មែរហើយរៀនសូត្រនៅស្រុកខ្មែរតាំងពីឆ្នាំ1958រហូតមកធ្វើការក្នុងមន្ទីររាជការរហូតទៅរហូតដល់បានធ្វើជាតំណាងរាស្ត្រសមាជិករដ្ឋសភានៅនីតិកាលទី2ទៀតការងារទាំងអស់នេះហើយដែលធ្វើឲ្យខ្ញុំកណាខ្ញុំចេះតែឃ្វៀងឆ្ងាយអំពីការបំណងប៉ុនប៉ងតាំងតែពីដើមជានិស្ស័យមកប៉ុន្តែទីបំផុតនៅពេលដែលមានជំងឺគាត់ធ្ងន់ច្រើនហើយបានធូរស្រាលក៏បានសម្រេចចិត្តថានៅពេលដែលប្រសងលោកនិមន្តទៅផ្ទះខ្ញុំកណាហើយវិលត្រឡប់មកវិញខ្ញុំកណាជួលដំណើរផងហើយនឹងសម្រេចចិត្តថាតាំងពីនោះមកថានឹងមកសាងភ្នំប៉ុន្តែដោយពេលនោះគេមើលឃើញថារោគជាទីមិនទាន់បានសះស្បើយស្រួលបួលលោកក៏បានខត់ហើយចាំឲ្យធូរបន្តិចទៅគ្រឿងលោកប្របាកនៅក្នុងការត្រួតត្រងកិច្ចការសាសនាហ្នឹងប៉ុន្តែខ្ញុំកណាខ្ញុំក៏យកប្របន្តពីសម្រាប់មកយកយេជាភារយេហ្នឹងក៏និយាយថាបើតាមិនបានពុះពេលនេះទេមិនដឹងជាកាលណាទៀតទេកាលហ្នឹងគឺគាត់បានផ្ដល់យោបល់ហ្នឹងគាត់មិនមានការរៀបរៀងទាំងអស់គឺថាមានសទ្ធាជាថ្លាមួយមុតជាមួយនឹងខ្ញុំកណាខ្ញុំដូច្នេះក៏សម្រាប់ចិត្តពីយប់ម្សិលមិញហ្នឹងថាទេឥឡូវទៅសេសាបងខ្ញុំព្រះអង្គចាប់អធិការទាំងយប់ហ្នឹងថាត្រូវតែសម្រាប់ចិត្តនៅពេលនេះហើយទោះជាពោលថាហើយហ្នឹងមានរោគជាភិតិនឹងធន់ធ្ងរអីយ៉ាងណាត្រូវរលត់ជីវិតនៅក្នុងសុពតកាសវៈហ្នឹងក៏ខ្ញុំកណាខ្ញុំមានបេតិសោមនោរីករាយអត់មានសោកស្ដាយស្នោះអីទេកាលដែលមានការទូលថ្វាយគឺមានតែប៉ុណ្ណឹងហើយខ្ញុំគណៈខ្ញុំក៏ជ្រាបឱកាសថ្លែងអំណរគុណចំពោះនៅលោកអ្នកទាំងអស់ជាពិសេសចំពោះប្រសងនៅក្នុងវត្តដែលបានចំណាយពេលវេលាហើយនឹងបានផ្ដល់នៅពិធីការសាងភ្នំនេះដល់សំរុំដែលខ្ញុំគណៈខ្ញុំចំពោះកូននិងខ្ញុំគណៈខ្ញុំចំណាយនិយាយបន្តិចអំពីកូនជំនួសគាត់គឺគាត់ធ្លាប់បានសាងភ្នំមកភ្លើងនៅពេលដែលជីដូនគាត់បានស្លាប់ដល់ហើយប៉ុននោះបានតែមកយកទេប៉ុន្តែឥឡូវនេះគាត់បានសម្រេចថាគាត់ជាប់ការងារហាងជំនួញក៏ប៉ុន្តែនឹកឃើញថាដោយសារខ្ញុំគណៈខ្ញុំសាងភ្នំហើយគាត់ត្រូវមានការគ្រប់គ្រង 100% ជាពួកលោកឪពុកមានសភាជ្រះថ្លាគាត់ទៅសេសាមកខ្ញុំគណៈខ្ញុំនិយាយសរសើរពីឪពុកពីស្វាមីរបស់ម្ដាយគាត់ហើយគាត់នឹងមករួមជាមួយជួលដំណើរលើកឪពុកត្រង់បានប្រហែលយកប្រហែលថ្ងៃនៅលើគាត់ចំណែកខ្ញុំគណៈខ្ញុំសូមបងទូថ្លែងនឹងជម្រាបបងប្អូនថារឿងការសម្រេចចិត្តនេះមិនទាន់បានមិនអាចទូថ្លែងនឹងជម្រាបបានតែប្រហែលថ្ងៃប្រហែលខែអីទេគឺថា
ពីមួយថ្ងៃទៅមួយថ្ងៃយកទៅតាមសុខភាពឯនៅក្នុងអរិយសទ្ធាមុមុតដដែលចាំកាលណាកាលនោះចោះហើយចំពោះការងារក្នុងជាទីប្រឹក្សារបស់សហព័ន្ធកម្ពុជាក្រមជីវណានិងសញ្ញាថាទោះជានៅក្នុងការបួជាប្រសងក៏នៅតែខំប្រឹងធ្វើការនឹងអត់មានរៀថយឡើយដូចជាប្រសងចំនួនដ៏ច្រើនវិរៈសងដែលលោកបាននៅកម្ពុជាក្រមលោកបានបួជាជីវិតដ៏ច្រើនមកហើយប្រសងសពថ្ងៃនៅក្នុងកម្ពុជាក៏ដូចជានៅក្រៅប្រទេសគឺសពតែជាឈានមុខក្នុងការកិច្ចការស្នេហាជាតិដូចនេះពួកជាជំនាញបួក៏ការងារនឹងនៅតែបន្តអត់មានងាររីមានតែខំប្រឹងថែមទៀតសូមអរគុណអរគុណប៉ុណ្ណឹងចុះញោមពុទ្ធបរិស័ទទាំងអស់ដែលមានវត្តមាននៅក្នុងឱកាសនេះត្រៀមប្រារព្ធពិធី9នាក់ណាយើងហៅបានបពោះហ្នឹងហៅត្រូវតាមប្រៀបរបស់ពុទ្ធសាសនាក៏ដូចជាខ្មែរយើងគេហៅថាបន9នាក់នឹងមុននឹងពោះគឺត្រូវធ្វើនាគអញ្ចឹងសិននាគហ្នឹងមិនមែនសត្វនាគទេគឺជាថានាគជាសត្វហ្នឹងប្រែថាអ្នកដែលឆ្លាតបាបហើយណាចាធុញទ្រាន់នៅអំពើបាបណាឆ្អែតនៅអំពើបាបបើនិយាយធម្មតាបើនិយាយធុញទ្រាន់លឿនណាយឃើញទោសរបស់អំពើបាបទុច្ចរិតសត្វគ្រប់បែបយ៉ាងហ្នឹងហើយក៏លះបង់ណាហៅថានាគណាណាបើធ្វើបាបសម្បីតែព្រះសម្មាសម្ពុទ្ធក៏ហៅថាពុទ្ធនាគគោព្រះសម្មាសម្ពុទ្ធព្រះអង្គជានាគប្រសើរលើសមនុស្សលើសទេវតាដោយព្រះអង្គលះបង់នូវអំពើបាបច្រាសស្រឡះនូវកិលេសតណ្ហានឹងដូច្នេះណាតែមកបួសមុននឹងបួសនោះគឺឲ្យធ្វើគម្រោងវត្តសេវកម្មនោះតាមពីខាងក្រោយមកប៉ុន្តែមកដល់ពេលហ្នឹងហៅថានាគណារៀបចំខ្លួនត្រៀមខ្លួនបកជាពេខៈបានន័យថាត្រៀមខ្លួនជាពេជ្ជនបួសជាសាមណេរឬក៏បួសជាភិក្ខុជាសមាជិករបស់ព្រះសង្ឃក្នុងព្រះពុទ្ធសាសនាអញ្ចឹងត្រៀមចូលខ្លួនជាសមាជិករបស់ព្រះពុទ្ធសាសនាហើយហើយប្រហែលដែលនាំឲ្យកុលបុត្រអ្នកមានសទ្ធាក្នុងវិន័យលោកប្រាប់ពីថាកុលបុត្រអ្នកមានសទ្ធាតលតែមានសទ្ធាជឿជាក់ក្នុងព្រះពុទ្ធសាសនាថាការពុះនេះជាការប្រសើរចេញចាកនៃការមកគុណទាំងឡាយទៅពេលហ្នឹងតបីមានប្រព័ន្ធមានកូនមានទ្រព្យសម្បត្តិមានអ្វីក៏ដោយត្រូវលះបង់ទាំងអស់លះបង់ក្រៅទីនេះយើងមិនលះបង់ចោលក៏ដោយប៉ុន្តែក្នុងចិត្តហ្នឹងគឺត្រូវលះឲ្យស្រឡះមានន័យថាយើងឲ្យដាច់ស្រឡះមកថ្ងៃក្តីពីថ្ងៃក្តីព្រះសម្មាសម្ពុទ្ធត្រង់ការសម្ដែងក្នុងគម្ពីរធម្មបទថាអ្នកដែលមានសិលបរិសុទ្ធអ្នកមានបញ្ញាព្រឺថ្លាណាស់មានជាតិគឺការពិនិត្យវិច័យណាស់ឃើញមកទោសនៃសង្សារវដ្តណាស់ឃើញប្រះនិព្វានជាទីបំផុតនៃទុក្ខនឹងរស់តែមួយថ្ងៃប្រសើរជាបុគ្គលដែលរស់100ឆ្នាំហើយមិនបានមានសិលមិនមានបញ្ញាអត់ប្រយោជន៍ដូច្នេះសូម្បីតែបួសមួយថ្ងៃឬពីរថ្ងៃបីថ្ងៃមួយសប្តាហ៍ក៏ដោយតែខំប្រឹងប្រែងបួសពុតប្រកបដោយធំក៏ដើរហេតុមានបណ្ដាលហ្នឹងក៏ព្រៀនបដោគូលក៏បណ្ដាលថាបួសពីរបីថ្ងៃនេះគឺបួសពុតប្រកបមិនមែនត្រង់តែបំពេញកិច្ចឬក៏ថាលេងសើចទេគឺបួសពុតប្រកបលះបង់ពុតប្រកបបួសខ្លាំងជាសាមណេរជាពុតប្រកបពេញលេងមែនតើទទួលត្រៃសារណាគមសិក្សាសិក្ខាបទទាំង10ហ្នឹងពុតប្រកបជាសាមណេរមែនជាលោកសង្ឃមែនណាអញ្ចឹងណាជាគឺលះបង់ពុតប្រកបបបហេតុដែលនាំឲ្យអ្នកមានសទ្ធាច្រាស់ថ្លាហ្នឹងគឺដោយសាស្តាប់នៅបឋមបើចំពោះបងប្រុសគាត់ច្រាស់ថ្លាគាត់មានកតញ្ញូតាខលចំពោះឪពុករបស់គាត់ប៉ុន្តែឪពុករបស់គាត់គឺមានស្ដេចមានណា
ម៉ាក់គួរមានណាធំនៅខាងនោះគឺឪពុកហ្នឹងគឺគាត់យល់ព្រះធម៌ណាអាត្មាចិត្តស្ដាប់នឹងគាត់ហ្នឹងដឹងហើយថាគាត់យល់ធម៌ខ្លះយល់ធម៌ជ្រាលជ្រៅសំរុំមែនតើស្ដាប់ធម៌លោកគ្រូអាចារ្យបណ្ឌិតពុទ្ធសាវកហ្នឹងតាមយកតាំងថ្ងៃយល់ពីធម៌ច្បាស់លាស់យល់ធម៌សំរុំមែនតើហើយគាត់ធ្លាប់ទៅប្រតិបត្តិធម៌វិបស្សនាចំនួន10ថ្ងៃប្រហែលរាក់ធំអស់ប្រហែលតែ8វគ្គអស់8វគ្គមករាក់ប៉ុន10ថ្ងៃណានៅឯមណ្ឌលវិបស្សនាទុរៈNotfok ទីក្នុង Notfok យ៉ាងណាអញ្ចឹងគាត់យល់ធម៌គាត់មានដើមទុនគឺការយល់ធម៌តម្ដងមិនមែនបួសដោយការបងស្រន់បួងសួងអីទេគឺគាត់បួសដោយការយល់ធម៌ច្រាស់ខ្លាដោយនៅដោយគាត់និយាយអញ្ចឹងអបាយមិញចិត្តខ្ញុំស្ដាប់ហើយគាត់ថាសុខភាពពេលហ្នឹងទើបតែចេញពីប៉ែនទេមិនទាន់បានសុខភាពបងមួនទេហេតុអីបានគាត់ធៀនបួសព្រោះសទ្ធាហ្នឹងមកជាងសទ្ធាហ្នឹងធំជាងសុខភាពហ្នឹងសទ្ធាហ្នឹងធំហើយភារកិច្ចរបស់គាត់ដែលអង្គុយខាងក្រោយហ្នឹងគឺក៏មានសទ្ធាទៀតជំរុញបន្តពេលមានការបារម្ភពីសុខភាពរបស់គាត់ក៏ដោយក៏នៅតែជំរុញឲ្យគាត់បួសទៅព្រោះសទ្ធារបស់គាត់ពន់បងតាំងពីកូនក្មេងមកក្មេងវត្តយួរស្រាក់មករហូតដល់ឥឡូវហ្នឹងប្រកបក៏នៅកម្ពុជាក្រមហើយឃើញតាឆ្មៃក្រមប្រុសនៅឯកម្ពុជាក្រមធំឡើងពោះគ្រប់តែគ្នាគាត់មិនតាន់បានពោះមិនអស់ចិត្តទេដូច្នេះពេលហ្នឹងត្រូវតែពោះហើយគាត់បដិញ្ញាថាបើទុកជាអស់សង្ខារនៅក្នុងភ្នោះក៏គាត់សប្បាយចិត្តរីករាយដែលនេះអាត្មានឹកឃើញទៅដល់រឿងព្រះកាលសម័យព្រះសម្មាសម្ពុទ្ធមានកុលបុត្រម្នាក់ឈ្មោះរដ្ឋបាលជាកូនរបស់សេដ្ឋីមានទ្រព្យសម្បត្តិស្ដុកស្ដម្ភណាពេលមួយបានស្ដាប់ធម៌របស់ព្រះសម្មាសម្ពុទ្ធយល់ធម៌ហើយអត់ទៅផ្ទះទេលុតជង្គង់ថ្វាយបង្គំព្រះសម្មាសម្ពុទ្ធសូមពោះប៉ុន្តែព្រះសម្មាសម្ពុទ្ធថាមនីរដ្ឋបាលអ្នកបាក់សូមអនុញ្ញាតពីមាតាបិតាឲ្យនៅថាខ្ញុំព្រះអង្គមិនតបបានទៅផ្ទះសូមទេថាអញ្ចឹងទៅផ្ទះសូមអនុញ្ញាតពីមាតាបិតាហើយបានថាគាត់ពំពោះណាតែពេលទៅសូមមាតាបិតាអត់ឲ្យពោះទីប្រុសកូនទាំងមួយកូនប្រុសត្រូវសម្បត្តិទុកឲ្យទាំងអស់ដល់មិនឲ្យពោះអញ្ចឹងកូននឹងចូលក្នុងបន្ទប់ចាក់សោពីខាងក្នុងមកហើយនិយាយប្រាប់មាតាបិតាថាជីវិតរបស់ខ្ញុំត្រឹមប៉ុណ្្នឹងបើមិនបានពោះស្លាប់បើឲ្យខ្ញុំរកមានតែផ្លូវមកគឺទៅពោះបើមិនបានពោះសុខចិត្តដេកអត់បាយស្លាប់ណាអញ្ចឹងគឺសទ្ធានឹងមកជើងវាបដូរជីវិតតែម្ដងដូច្នេះធំក្នុងពេលនេះគាត់និយាយនេះមិនមែនគ្រាន់តែនិយាយមកទេគឺយល់ចិត្តគាត់ណាអាត្មាជឿជាក់អញ្ចឹងគាត់ថាបើទុកជាប៉ះពាល់ដល់ជីវិតក៏គាត់ត្រូវតែពោះអញ្ចឹងយើងបាល់ក៏ដូចគ្នាថាប្រសិទ្ធបើមិនអោយពោះគឺដេកអត់បាយស្លាប់ណារហូតដល់មិត្តភក្តិរបស់រដ្ឋបាលមកបងមេតាវេតាហ្នឹងមិនដំបងបងរដ្ឋបាលហ្នឹងហូបបាយទៅហូបបាយទៅអីចឹងហ្នឹងគាត់មិនហូបបងមេតាវេតាថាបើនៅតែអញ្ចឹងទៀតរដ្ឋបាលមុខតែស្លាប់ហើយអញ្ចឹងឲ្យរដ្ឋបាលជាគួរនឹងទៅពោះទៅយ៉ាងហោចណាស់ក៏នៅមានជីវិតដែរហើយទៅពោះមិនកូនមានមិនធ្លាប់លំបាកអីទៅពោះមួយរយៈសឹកវិញហើយលួងមេតាវេតាហ្នឹងក៏ព្រមឲ្យរដ្ឋបាលទៅពោះរដ្ឋបាលទៅពោះមិនយូរទេបានសម្រាប់ជាប្រាក់អក្រហមណាឡើងសឹកហ្នឹងមានដាក់ពេលដែលមុនមកផ្ទះវិញមានដាក់បាយដានយកទ្រព្យសម្បត្តិហ្នឹងកឡើងដូចជាចាក់អញ្ចឹងកពោះក្បាលយើងពីនោះមកមើលឃើញអញ្ចឹងក៏ទ្រព្យសម្បត្តិហើយលួងឲ្យរដ្ឋបាលអូនឲ្យសឹកទៅទ្រព្យសម្បត្តិទាំងអស់នេះជារបស់កូនណាជាដើមអញ្ចឹងអាត្មាកាត់កាត់ពុកប្រហែលដែលនាំឲ្យរដ្ឋបាលមានសទ្ធារហូតដល់ហ៊ានលះបង់ជីវិតហ្នឹងគឺយល់នៅមានតែការខ4ប្រការគេហៅថាថមមតិ4យ៉ាងនៅក្នុងបៃតងលេខ24កពាក់290ជាងហ្នឹងគឺលោកថាប្រទេសទី1ថាឧបនិយតិលោកកអធវោយល់ច្បាស់ថាសពសពទាំងឡាយតែតែចាស់ជរាទៅជាធម្មតាណាគ្រប់ជីវិតទាំងអស់គ្មានអ្នកណាមិនចាស់ជរាទេ
អាត្មាញាតិញោមកូនក្មេងដែលទើបកើតថ្ងៃនឹងក្តីសតតែប្រព្រឹត្តទៅមុខដល់ប្រពចាស់ជរាដូចធំពេលនឹងវ័យ70ជាងហើយក៏ដឹងខ្លួនច្បាស់តែម្ដងពីសតបន្តខ្លួនគឺកំពុងតែជរាគ្រប់យ៉ាងតែម្ដងណាទី2អតាណោលោកអនភិសរសពសត្វទាំងឡាយមិនមានអ្វីជាគ្រឿងការពារទេទ្រព្យសម្បត្តិក្តីសេនាមានទាហានតបអីយ៉ាងម៉េចអង្គរៈចិលយ៉ាងណាក៏មិនអាចការពារកុំឲ្យយើងផុតពីចាស់ពីឈឺពីស្លាប់បានឡើយជឹងយល់ច្បាស់អញ្ចឹងក៏សម្រាប់ចិត្តទពោះទី3អសកោលោកអនភិសរណាអសកោលោកអនភិសរសពសត្វទាំងអស់គ្មានអីជារបស់ខ្លួនទេណាសពបង្ហហយៈចមនីយៈនឹងគឺតែឡាស់បងហើយទៅទៅកាន់សេចក្តីស្លាប់យើងឡាស់បងទ្រព្យសម្បត្តិសពបង្ហហយៈនឹងគឺថាឡាស់បងគ្មានទុកអ្វីទាំងអស់អញ្ចឹងណាណាទី4គឺឧណោលោកអតិតតតណ្ហាទិសោធំមិនក៏ដើរបន្តលងលងនិយាយជាមួយពូនក៏បន្តគាត់តាំងចិត្តបន្តហ្នឹងក៏ថាតបីប្រាថ្នាគ្មានទីបំផុតទេតបីបាន1000លាន2000លានក៏មិនចប់ដែរសេចក្តីប្រាថ្នាគ្មានទីបំផុតគ្មានបានទេសមុទ្រជ្រៅយ៉ាងណាក៏មានបានគេយកទៅចុះទៅដល់បានសមុទ្របានប៉ុន្តែបាននៃទឹកចិត្តរបស់យើងបាននៃតណ្ហាវាគ្មានទីបំផុតដូច្នេះប្រសមាសពុទ្ធឧណោលោកអតិតតតណ្ហាទាសនោះគឺថាសត្វលោកមិនចេះឆ្អែតទេគ្មានទីបំផុតទេបំរើតណ្ហាជានិច្ចដូច្នេះត្រូវតែឈប់បម្រើដាក់បងមកពោះដូច្នេះធំគាត់សំចិត្តមកពោះនោះគឺគាត់យល់ថោកណ្ដោមិនថាអញ្ចឹងណាមិនមែនត្រឹមតែពោះតាមប្រពៃណីទេប្រពៃណីខ្មែរត្រូវពោះប៉ុន្តែគាត់ពោះតាមការយល់ថោតាមសទ្ធាមុតមករបស់គាត់ដូច្នេះអាភិបត្រេកអអនុមោទនាយ៉ាងត្រៃវែងប្រសពទាំងអស់ក៏អនុមោទនាត្រេកអណាប្រពៃជាគិតគូពីសុខភាពយ៉ាងណាក៏ដោយក៏ប៉ុន្តែពោះហើយក៏នៅតែខំប្រឹងថែរក្សាសុខភាពគិតគូពីសុខភាពពោះហើយក៏នៅតែទៅពេទ្យពីនិតសុខភាពធម្មតាតាមប្រកបដីយើងសូមឲ្យការផ្សាយខ្លួននេះបានសម្រេចជោគជ័យហើយសូមសុខភាពទុំបានជោគបានជាសះស្បើយវិញសូមញាតិញោមពុទ្ធបរិស័ទទាំងអស់អរមោទនាត្រេកអរនឹងអំពើពោះនេះដែលជាអំពើដ៏ក្រត្រៃលែងដោយប្រសារីវត្តសម្ដែងជាទូបបច្ចាទូរភិរមាទូបបច្ចាថាការបួសការក្រណាក៏ជាមនុស្សនឹងក្រហើយប៉ុន្តែក៏ជាមនុស្សហើយមកបួសទៀតគឺរឹតតែក្រគេថាមនុស្សជា7000មានណាក់លើពិភពលោកនេះមានប្រសង់ទូតាមពិភពលោកដឹងប្រមាណហើយប្រហែល1លាន2លានអីចឹងណាដូច្នេះការបួសជាការក្រទូរភិរមាបួសហើយត្រេកអរសិក្សាធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធនឹងរឹតតែក្រថែមទៀតប៉ុន្តែលើនឹងរបស់ដែលក្រនោះគឺកើតមានចំពោះធំហើយណាគឺបានទួសូមអនុមោទនាណាសូមអនុមោទនាទាំងអស់គ្នានៅការសាងភ្នោះរបស់លោកព្រឹទ្ធាចារ្យសិលសម្រាប់ចំពោះប្រសាសន៍សហព័ន្ធខ្មែរកម្ពុជាក្រមនិងគុនប្រុសច្បងគឺកម្របានឃើញពោះទាំងអូទាំងគូនបែបហ្នឹងណាញាតិញោមណានៅស្រុកយើងក៏យើងកម្រឃើញដែរហើយអូគូនចាស់ទុំអញ្ចឹងអញ្ចឹងសូមអនុមោទនាមំរៈមំហន្តេហន្តេអនុកម្មังអនុកម្មังឧបាទិយៈទិយៈសព្ពតុសព្ពតុខានិខានិសរណៈសរណៈនិពៀននិពៀនណាសាយណាសាយជីករណដ្ឋាយៈករណដ្ឋាយៈវិមំវិមំកាសវង្គកាសវង្គកហេត្វាហេត្វាកពីជេកពីជេធម្មង ផន្តេធម្មង ផន្តេអនុកម្មังអនុកម្មังឧបាទិយៈឧបាទិយៈសព្ទនខាណខា
កេសាកេសាលោមៀលោមៀនខានខាតន្តាតន្តាតាចោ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 តន្តាតន្តានខានខាបាត់ក្រៃទីអមីទីអមីឱកាសាឱកាសាការុញ្ញាការុញ្ញាកាត់ថ្វាកថ្វាបព្វច្ចាំងបព្វច្ចាំងទេថាមេទេថាមេផន្តេផន្តេគឺចោលលោកចិនកងមំផន្តេអនុកម្មង អនុកម្មង ឧបាទិយៈ ឧបាទិយៈ សប្បតុ សប្បតុ ខនិ ខនិ សរណៈ សរណៈ និព្វាន និព្វាន ណាសាយ ណាសាយ ជីករណៈ ជីករណៈ ថាយៈ ថាយៈ អេតัง អេតัง កាសាវัง កាសាវัง កត្តវា កត្តវា បព្វាជេ បព្វាជេធម្មង ផន្តេ ធម្មង ផន្តេមយាយាកតੰងកតੰងបុញ្ញੰងបុញ្ញੰងសាមេនាសាមេនាអនុមោអនុមោទីតប្បង សាមេនាសាមេនាកតੰងកតੰងបុញ្ញੰងបុញ្ញੰងមៃហੰងមៃហੰងទីតប្បង ទីតប្បង សាធុ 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 សាធុអនុមោទីអមិមិតរសីលੰងនៈសីលੰងយាចាមិយាមិតតិយំតិយំបេអហង្គអហង្គផន្តេទុតិយំតិយំបេធម្មំធម្មំសរណំសរណំកច្ឆាមិទុតិយំតិយំបេសង្ឃំសរណំកច្ឆាមិតតេយំបេពុទ្ធំសរណំកច្ឆាមិតតេយំបេធម្មំសរណំកច្ឆាមិបាណាតេបាតាវេ